ចាប់អារម្មណ៍ឬនេត្រាខ្ញុំអន់យ៉ាងនេះក្បែរកាយរូបនារីគ្រប់មេលីទើបតែអីលើកើតអារម្មណ៍ស្នេហាចិត្តចាប់ផ្ដើមកំព្រីទីរកអ្នកថៃពេលបុកពេលកំណត់ឲ្យជួបគូគប់ជារូបថ្លៃមិនដាល់គិតស្រមៃថាឆរណៃឡើយទេវតាជួយផងជប់អន់ទាំងបែអ្នកនាងសពោះចិត្តកំណាច់ថាបែបលោកស្រីម្ចាស់ចាស់លោកម្ចាស់ផាត់យានេះមកឃើញទង្វើបែបហ្នឹងហើយដូចពេញចិត្តទង្វើបែបហ្នឹងចាស់យ៉ាងណានិយាយខុសទៅដឹងມັນគួរឲ្យជឿទេបងប្អូននឹងគ្នាគួរតែមានចិត្តអាណិតគ្នាហើយឥឡូវគ្រួសាររបស់ខ្ញុំបានធ្លាក់ខ្លួនហើយចំនួនសោតក៏ជួបវិបត្តិធំទៀតខ្ញុំក៏សូមនិយាយតាមត្រង់ដែរថាឥឡូវនេះចំនួនសោតខ្ញុំពិតជារវល់ខ្លាំងប្រហែលជាមិនអាចជួយលោកសថាបានលោកពូនេះលោកពូភ្លេចហើយមែនអត់ហើយខ្ញុំនឹងមានរចនាស័យក្នុងក៏ជាស្ត្រីនឹងគ្នាដែរខ្ញុំស្អាប់វាខ្ញុំខ្លាចថាវានោះមិនដណ្ដើមបទរីកពីខ្ញុំទៀតលោកពូខ្ញុំទៅវិញជ្រុលជាលោកសថាមកដល់ទីនេះទៅហើយមិនក៏លោកសថាប្រញាប់ទៅវិញម្ល៉េះលោកសថាមិនទាន់ឲ្យខ្ញុំដឹងផងថាលោកសថាត្រូវការអីមិនក៏ចង់មកក៏មកចង់ទៅក៏ទៅលោកគិតថាខ្ញុំជាស្អីទីរិចពេលនេះឯងក៏ដឹងហើយពីជីវភាពគ្រួសាររបស់ខ្ញុំខ្ញុំមកនេះគឺមិនមែនចង់ឈ្នះចាញ់ជាមួយនឹងឯងទេតែយើងពិតជាចង់សុំជាមួយពីឯងមែនព្រោះថាគ្រួសាររបស់ឯងឥឡូវហ្នឹងមានជីវភាពខ្ពស់ជាងមុនឆ្ងាយណាស់គេសអឲ្យលោកសថាមកសួរខ្ញុំហ៎អត់ទេអត់មានពាក់ព័ន្ធអីជាមួយនឹងកេសរទេគឺយើងសម្រេចចិត្តមកដោយខ្លួនឯងប៉ុណ្ណោះលោកឃឹមណាសំអាងថាខ្លួនអះអាងជាបិទសម្លាញ់របស់ឪពុកខ្ញុំឬក៏ជាឪពុកក្មេករបស់ខ្ញុំគឺយើងជាមិត្តសម្លាញ់របស់បងវិជ័យហើយក៏ជាឪពុកក្មេករបស់ឯងដែរចឹងហើយបានជាយើងសាក់លបងមកសុំជំនួយពីឯងពេលដែលលោកសិទ្ធិត្រូវការលោកក៏អះអាងខ្លួនថាជាមិត្តសម្ងាញ់របស់ឪពុកខ្ញុំចុះពេលគ្រាដែរឪពុកខ្ញុំស្លាប់នោះលោកមិនអះអាងចឹងផងyou
្ទ្រាចយើងខកធ្ងន់ណាស់ចំពោះលោកបងវិជ័យចុះបែរនោះលោកមិនបានជួយពួកខ្ញុំផងហេតុអីទៅមីហើយជាលទ្ធផលដែលឯងទុកចិត្តមនុស្សនៅក្បែរខ្លួនធីរិយយើងជាមនុស្សអាត្មានិយមឯងស្អប់យើងមកចុះតែយើងសុំចិត្តរបស់ឯងសុំឯងកុំស្អប់បូរអ្វីកូនសូរិយានឹងអែមអីជាពិសេសគឺកូនកេតសពួកគេមិនបានដឹងរឿងអីទេធីរិយយើងមិនបានយករឿងរបស់ឯងជួយម្ដាយឯងហ្នឹងមកទាបគុណស្រ័យពីឯងទេរឿងរបស់យើងគឺជារឿងរបស់យើងពួកគេមិនបានពាក់ព័ន្ធអីទេយើងនឹងសងឯងគ្រប់យ៉ាងទាំងអស់មនុស្សធ្វើខុសមិនដែលព្រមទទួលកំហុសទេមិនក៏ឈួយមិនទទួលយកសោតយើងដោយលោកចៅអានជ្រាបចឹងទៀតឈួយសោតសម្រោគទៅរោគតែលោកប្រុសទ្រាចតែប៉ុណ្ណោះទៀតចាសម្រាប់លោកពូគ្មានបញ្ហាទេបើសិនជាចង់ឲ្យចំនួនសោតរបស់លោកពូរីកចម្រើនជាងទ្រាចខ្ញុំអាចជួយបានឈួយតែចំណាមកអង្គុយនិយាយគ្នាសិនតើលោកពូគិតយ៉ាងណាដែរពូប្រកាសជាសុខចិត្តបើបានមនុស្សប្រកែដូចជាក្មួយរចនាមកជួយដោះស្រាយបញ្ហាពូចំនួនពូមួយនេះពិតជាលេងទៅមុខហើយព្រោះពូមិនសូវមានសូត្រល្អល្អដូចជាធារាជយកតែផ្គាប់ចិត្តធៀងទេដូចខ្ញុំបានប្រាប់អញ្ចឹងថាខ្ញុំឈរខាងភាពត្រឹមត្រូវខ្ញុំឃើញពូមានចិត្តស្មោះត្រង់ទើបខ្ញុំចង់ជួយព្រោះមួយរយៈធំនេះមានអ្នកចំនួនច្រើនណាស់ដែលបានខ្វះខាតធននោះសំបីតាលោកសុថៃពង
ក៏គាត់មកសុំជំនួយពីខ្ញុំដើម្បីជួយលើរឿងជំនួយគាត់ដែររោគរមៃរបស់គាត់សឹងតែរវល់ពីដៃទៅហើយនៅពេលដែលទីគេរៀបចំរឿងជំនួយតែស្ថាបពុំបាយជាធ្លាក់ចុះកម្មពីពិតជាមានមែនប៉ុន្មានហើយពូកម្មពីពិតជាមានមែនអញ្ចឹងហើយទៅខ្ញុំមិនតន់សម្រាប់ចាត់ទទួលយកការធ្វើជំនួយជាមួយលោកសិទ្ធិពងបើទោះជាសូនរបស់គាត់ទទួលបានចំណាត់ថ្នាក់ទី2ក៏ដោយពូមើលទៅក្មួយរចនាដូចជាប្រែប្រួលខ្លាំងមនុស្សតែងតែប្រែប្រួលបើតន់ខ្សោយតែងតែស្លាប់អញ្ចឹងហើយទើបជារៀបនឹងសិទ្ធិពងសម្រាប់គ្នាដើម្បីជំនួយនោះតាមត្រូវតែពូនៅតាមយល់ធីរីហើយនឹងសិទ្ធិពងដូចជាមិនដែលមានចំនួនអីជាមួយគ្នាទេហើយចូលមកពេលនេះគ្នាអាចណាមកសម្លឹងឃើញពូដែលជាមនុស្សល្អហើយទុកចិត្តធ្វើជំនួយជាមួយអញ្ចឹងនោះគឺព្រោះតែមនុស្សដែលខ្ញុំបានជួបកន្លងមកតែងតែមានចិត្តស្មោះត្រង់មកបង្ឆោតចិត្តខ្ញុំសឹងតែគ្រប់គ្នាទៅហើយពិតមែនទេមនុស្សដូចជាក្មួយរចនានៅមានគេបោកបង្ឆោតបានទៀតការនេះវាជាស្អាតដល់ហើយអញ្ចឹងខ្ញុំឲ្យអ្នកនេះទេរីតបានរចនាខ្ញុំទេរីតសាកាត់មើលថារវាងយើងទាំងពីរតើអាចលើកពីអ្នកធ្វើចំនួនជាមួយគ្នាបានអត់នាងរចនាចង់សម្ដៅទៅលើអីវិញដែរតារីគាត់ថាយើងទាំងពីរអាចលើកពីអ្នកចំនួនមកធ្វើជាអ្នកដែលយល់ចិត្តគ្នាទៅវិញទៅមកបានអត់គឺដូចជាអ្នកដែលស្រឡាញ់គ្នាចុះនាងរចនាគិតយ៉ាងម៉េចវិញខ្ញុំគិតថាអាចទៅរួចខ្ញុំគិតថាមិនអាចទៅរួចនោះទេ
ពួកយើងខុសឆ្ងាយពីគ្នាខ្លាំងចំពោះរឿងឋានៈយើងដូចជាមិនខុសគ្នាអីទេហើយខ្ញុំក៏មិនដែរកើតរឿងហ្នឹងដែររចនាកន្លងមកខ្ញុំចាត់ទុករចនាត្រូវជាឈ្មោះម្នាក់ដែលជួយអ្នកដំណាញលើជាខ្ញុំឲ្យមានដំណើរតែប៉ុណ្ណោះអ្នកនាងក៏បានស្គាល់សុពតដែរខ្ញុំបានសារភាពប្រាប់សុពតថាខ្ញុំស្រឡាញ់គេហើយចឹងកន្លងមកទង្វើដែលតារីធ្វើមកលើកខ្ញុំគ្រប់យ៉ាងគឺគ្រាន់តែជាដៃគូចំនួនជាមួយគ្នាទេត្រូវអត់បាទខ្ញុំនឹកគ្រប់អ្នកនាងរចនាខ្លាំងណាស់មិនដែលគិតលើលួសពីនេះឡើយអាយខ្ញុំសុំទោសបងរឿងនោះទៅរីពិតជាខុសទាំងស្រុងមែនគេមិនគួរណាគិតទៅពីរឿងចំនួនហើយមកបោកបញ្ឆោតមនុស្សល្អដូចជាគួររចនាសម្ព័ន្ធពិតជារឿងគួរឲ្យសោកស្ដាយតែរឿងទាំងអស់ហ្នឹងវាបានកន្លងហួសយូរនៅសុខសុខមិនក៏ក្មួយខឹងរឿងហ្នឹងគឺមានមនុស្សម្នាក់ទៀតបានឧទាហរណ៍ថាស្រឡាញ់និងបារម្ភខ្ញុំធ្វើឲ្យខ្ញុំគិតដល់អនាគតតែពិតជាមិនដឹងសោះថានោះគឺជាទង្វើរបស់គេឬមួយក៏ខ្ញុំគិតតែម្នាក់ឯងឯងណែនាំខ្លួនជូនលោកម្ចាស់ទៅជំរាបសួរលោកម្ចាស់អូគឺឯងទេអ
ត្រូវហើយប៉ាត់ជាមានពិតមែនកន្លងមកគឺជាកំហុសរបស់ខ្ញុំគ្រប់យ៉ាងតែខ្ញុំមិនដឹងឲ្យខ្លួនខុសមួយរយៈពេលខ្លីនោះហើយរយៈពេលខ្លីនោះខ្ញុំពិតជាសង្ឃឹមច្រើនមែនកន្លងមកខ្ញុំមើលដឹងថាអ្នកនាងជាមនុស្សដែលល្អមានទឹកចិត្តបរិសុទ្ធមានចិត្តអាណិតមេត្តាដល់មនុស្សជំនាញខ្លួនសម្រាប់ខ្ញុំអ្នកនាងជាអ្នកមានគុណរបស់ខ្ញុំដូច្នេះហើយទើបខ្ញុំក្រែងចិត្តអ្នកនាងណាខ្ញុំមិនដែលហ៊ានគិតអ្វីលើសលួសជាមួយអ្នកនាងទេតាប់ប៉ិតអាយមកាត់បែបមិសោះត្រូវហើយអាយមគ្មានកំហុសទេក៏ខ្ញុំទេតែជាអ្នកគិតតែម្នាក់ឯងនោះតែហេតុអ្វីបានជាអាយមមិនព្រមប្រាប់ខ្ញុំថាអាយមនៅអ្នកនាងសូរិយាស្រឡាញ់គ្នាអញ្ចឹងរឿងនេះខ្ញុំគ្មានបំណងលាក់បាំងនឹងអ្នកនាងទេមកពីខ្ញុំគិតថាវាមិនសំខាន់សម្រាប់អ្នកនាងណាមួយពេលវេលារបស់អ្នកនាងមានតម្លៃណាខ្ញុំមិនចង់រំខានពេលវេលាអ្នកនាងច្រើនជាងនេះទេព្រោះតែទង្វើល្អការតស៊ូខ្ញុំស្មោះត្រង់របស់អែមទៅធ្វើឲ្យខ្ញុំពេញចិត្តរហូតមិនដឹងថាខ្ញុំខ្លាចទៅជាអ្នកទី3ដែលជឿជ្រែកស្នេហារវាងអែមនិងអ្នកនាងសូរិយានោះមកខ្ញុំរវាងទៅផ្ទះសុថៃពងទេខ្ញុំនឹងមិនដឹងរឿងនេះទេមែនទេអើខ្ញុំសុំទោសណានាងបើសិនជាកន្លងមកខ្ញុំធ្វើទង្វើលើសលួសឲ្យណានាងយល់ច្រឡំថាខ្ញុំមិនមែនជាកំហុសអែមទេគ្រប់យ៉ាងគឺជាកំហុសរបស់ខ្ញុំខ្ញុំអាត្មានិយមខ្លាំងណាស់ក្រុមតែថាលើកនេះខ្ញុំមិនបានដឹងខ្លួនថាខុសទោះបីមិនបានសម្រេចបំណងក៏ដោយក៏ខ្ញុំអស់ចិត្តដែរព្រោះខ្ញុំបានប្រាប់អែមឲ្យដឹងពីចិត្តរបស់ខ្ញុំអស់ហើយរឿងនោះគឺជារឿងកាយខ្មៅរបស់ខ្ញុំដែលខ្ញុំមិនគួរនិយាយទេតែឥឡូវនេះខ្ញុំគ្មានការឈុំច្រែងទៀតទេពេលពួកគេធ្លាក់ខ្លួនពួកគេក៏មកអកសាបខ្ញុំ
ខ្ញុំនិយាយបែបនេះគឺវាអាក្រក់តែទង្វើរបស់ពួកគេវាអាក្រក់ជាងខ្ញុំរាប់រយដងទៅទៀតក្មួយរចនាពិតជាមនុស្សស្រីដែលរឹងមាំណាស់ដែលអាចឈរមកដល់ចំណុចនេះពូមិនដឹងថាត្រូវនិយាយរឿងលោកក្មួយដល់របៀបណាតែក្មួយពិតជាអាចបន្ថយកំហឹងនេះមែនពូគិតថាក្មួយគឺជាមនុស្សទៀងត្រង់តែចំពោះរឿងស្នេហាវិញពូពិតជាមិនហ៊ានលោកដែរតាមពិតទៅមិនមែនមានតែរឿងប៉ុណ្្នឹងទេគឺព្រោះតែលោកឈប់កុហកខ្ញុំទៀតទៅបងក៏យើងមិនជឿដែរតែបានអាថងបញ្ជាក់ហើយយើងគ្មានហេតុផលអ្វីមិនជឿគេនោះដែរពុយបាត់ការបែបនេះដឹកដល់លោកស្រីបង្រៀនខ្ញុំបាត់ការឈប់ដល់ហើយតែពេលវេលាមិនស័កសមធ្វើបាត់គាត់សោះម្ហូបនឹងធ្វើឲ្យមនុស្សស៊ីឬក៏សត្វស៊ីអ្ហាយើងស៊ីម្កាទេទៅធ្វើថ្មីឲ្យយើងម៉ាអ្នកនាងម្ហូបនេះខ្ញុំរៀបចំទុកឲ្យអ្នកម៉ែទេអ្នកសាំមិនយល់ខ្លះផងខ្ញុំថានាងទេដែលត្រូវរក្សាមារយាទនោះព្រោះថានាងគឺជាអ្នកមកដណ្ដើមប្តីគេណែត្រូវចាំណានាងអាចផ្លិចដើមរកាដែកបានតែដើមរកាដែកមិនអាចផ្លិចមនុស្សដូចជានាងបានទេដីអ្នកណាគេណោះអីក៏បានងាយងាយម្លេះឬមួយប្រពន្ធរវល់ទៅរកប្រុសនៅឯក្រៅបានមកវិញទៀមទាសិតជាប្រពន្ធចាក់អាគ្រាក្រនោះប្រពន្ធល្អមិនយកចិត្តផងខ្លួនជាកាចះគេទេកុំមកចេះដឹងរឿងយើង
ហើយយើងនិយាយនេះគ្រាន់តែចង់ដាស់តឿនអ្នកខ្លះដែលជាអ្នកមកក្រោយយើងចង់ឲ្យភ្ញាក់ខ្លួនកុំឲ្យមុខក្រាស់ហើយចូលមកបំផ្លាញក្រុមគ្រួសារគេទៀតអ្នកមុនអ្នកក្រោយមិនសំខាន់ទេអ្វីដែលសំខាន់គឺអ្នកណាបានរៀបការអ្នកនោះទៅផ្លាច់ជាប្រពន្ធតែបើសិនជាតាមខ្ញុំដឹងអ្នកនាងដូចជាអត់មានបានរៀបការពេញមុខពេញមុខដូចជាខ្ញុំផងអញ្ចឹងអីក៏សម្បើម្ល៉េះណែបើអ្នកនាងមិនខ្មាស់ខ្លួនឯងទេក៏តែខ្មាស់ពួកខ្ញុំផងអ្នកនាងកសនិយាយត្រូវចិត្តខ្ញុំណាគួរតែជួយខ្មាស់ខ្ញុំម្នាក់ផងចាស់ហើយមួយទៀតអ្នកនាងគួរតែរៀនយកធម៌ដាក់ក្នុងចិត្តខ្លះទៅកុំអត់មានអញ្ចឹងគ្មានណាគេចូលចិត្តទេបងណ້ອຍចាំជួយរៀបចំម្ហូបឲ្យអ្នកម៉ែផងណាខ្ញុំត្រូវទៅរោងដំបានមើលការងារខ្លះចាអ្នកនាងកសចាំខ្ញុំយកបាយម្ហូបនេះឲ្យលោកស្រីអ្នកនាងកសនិយាយត្រូវចិត្តខ្ញុំស្ដុកតែម្ដងចាអូយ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 លោកបងធីរីលោកបងទៅថងវិញទៅអីមានការអីកសនេះល្បីជាងយើងទៀតហើយនាងមកឈឺឈឺហើយបាត់ហើយគេលឿនដល់ថ្នាក់នោះផងខ្ញុំគ្រាន់តែមិនចង់ឲ្យប្រពន្ធរបស់លោកបានចិត្តពេកអូនប្រចាំនឹងបងណាណៃខ្ញុំប្រោះហើយណាថាកុំអន់និយាយជាមួយនឹងខ្ញុំបែបហ្នឹងណាញៀងចង់ឲ្យខ្ញុំជប់និយាយជាមួយនឹងបែបហ្នឹងលុះត្រាតើតានាងជប់ឆ្លោះជាមួយខ្ញុំដែរលោកសៃបរវិញយ៉ាងម៉េចហើយមានការស្អីណែសតិមិនគ្រប់ហើយមុននឹងពង្រែងសតិហើយហ៎នាងមិនចង់ជួយគ្រួសារនាងទេអីកុំប្រាប់ណាថាពេលខ្ញុំមិននៅលោកមួយទៅផឹកទៅស្នោជុំម្នាក់ឯងអោះឬក៏ផឹកស្រាថ្នាំកុលឈើអីគេនោះធ្វើឲ្យសិស្សរបស់លោកបដូរហើយយកទៅខ្ញុំឲ្យទៅវិញទៅក្រែងអ្នកម៉ែកំពុងតែឈឺរកគ្រូខ្មែរណាប៉ូកែឲ្យគាត់ព្យាបាលទៅខ្ញុំអរគុណនាងខ្លាំងដែលបានមើលថែគ្រួសារខ្ញុំទាំងមូលមក
ធម្មតាទេនៅជាមួយគ្នាត្រូវតែចេះជួយគ្នាអញ្ចឹងហើយក្រែងពួកយើងជាប្រដាប្រពន្ធនឹងគ្នាចង់មិនចង់ក៏ត្រូវចេះទុកមកជាមួយគ្នាដែរនាងមិនល្ងងដូចខ្ញុំគិតមែនហាខ្ញុំគិតថាខ្ញុំទៅរូងលំអាញ់សិនអេមុននឹងនិយាយពីអីណាចង់ណាបងតើមើលអ្នកបានសូយ៉ាចាំបងបងមានរឿងអីហ៎បានជាមកអង្គុយទីនេះម្នាក់ឯងហើយនាងនឹងមានអ្វីផ្លាយទេកូនចាំបងកូនពិតជាឆ្ងល់ខ្លាំងណាស់ហេតុអីបានជាអ្នកម៉ែពីសារឆ្នាំនេះយូរហើយមិនឃើញបានទូសានតិចសោះអញ្ចឹងអ្នកម៉ែពិសាយូរហើយកាន់តែធ្វើឲ្យជំងឺធ្ងន់ទៅធ្ងន់ទៅកុំមិនយកសារលោកពុកលោកពុកតើលោកពុកមានបញ្ហាអីហ៎ថ្ងៃមុនពេលដែលលោកពុកទៅតែអ្នកនាងចនាគាត់មិនព្រមជួយមែនទេលោកពុកពុកត្រូវខ្មាស់គេខ្លាំងណាស់ហើយរូបពីមុនលោកពុកជាអ្នកជំនួយសតម្នាក់ដល់ល្បីពេលនេះបើជាត្រូវទៅសុំជំនួយពីគេហើយគេបែរជាមិនព្រមជួយទៅវិញគេមិនបានថាស្ដែលោកពុកដែរអត់ហើយកូនសុំទោសដែលកូនមិនអាចជួយឲ្យលោកពុកបានអឺមិនអីទេកូនគ្មាននរណាស្ដីឲ្យពុកទេអ្នកណាដែលហ៊ានស្ដីឪពុកនោះទោះបីជាគ្រួសារយើងធ្លាក់ខ្លួនក្រក៏ដោយតែពុកនៅមានឈ្មោះជាសិទ្ធិពុកមិនបានបដូរឈ្មោះអីទេហើយកូននៅតែជាកូនសិទ្ធិដដែលហ្នឹងចាប់ពុកកូនក៏ចង់ប្រាប់ពុកដូចគ្នាថាកូនមិនដែលអន់សម្បនចិត្តដែលកើតជាកូនលោកពុកអ្នកម៉ែទេទោះបីជាពេលនេះយើងលែងមានផ្ទះធំទំនុំខ្ពស់និងអ្នកបម្រើដូចជាមុនក៏មិនអាចធ្វើឲ្យកូនពិបាកចិត្តដូចនៅពេលដែលឃើញលោកពុកអ្នកម៉ែមានទុក្ខកង្វល់ទេសូយ៉ាថ្ងៃមុនពុកមិនបានទៅសុំជំនួយពីក្មួយរាជនាទេតែពុកបានទៅសុំជំនួយពីធីរេតថ្មីលោកពុកលោកពុកទៅសុំជំនួយពីបងធីរេតលោកពុកក៏ដឹងដែរថាបងធីរេតជាមនុស្សបែបណាពុកស្គាល់គេច្បាស់ប៉ុន្តែពុកគ្រាន់តែឈៀងទៅមើលទស្សនវិជ្ជាទីនោះម្ដងទៀតតាគុណ
ហើយពេលហ្នឹងបងធីរេក៏ថាមិនដែរលោកពុកគេមិនយល់ព្រមទេកូនគិតរួចហើយថាមនុស្សដូចជាបងធីរេមិនព្រមជួយយើងទេលោកពុកក៏អញ្ចឹងដែរហេតុអីក៏ទៅមិនព្រមប្រាប់កូនសោះអញ្ចឹងអីទេកូនពុកគ្មានរឿងអីជាមួយគេទេហើយពុកក៏បង្ហាញឲ្យធីរេដឹងពីទឹកចិត្តរបស់អែមខ្លះដែរកុំឲ្យធីរេចាគិតឃើញតែម្ខាងណាកូនកូនពិតជាមិនយល់ទេលោកពុកហេតុអីក៏បងធីរេខ្លាចជាមនុស្សបែបនេះបងកេសរក៏អញ្ចឹងដែរកូនណាកូនកុំតន់ស្ដីបន្ទោសគេអីយើងមិនដឹងរឿងរបស់គេទេហើយគេក៏មិនដឹងរឿងគ្រួសាររបស់យើងដែរគង់តែថ្ងៃណាមួយគេនឹងដឹងសខ្មៅជាមិនខានទេណាកូនចាំគុកលំចាស់យើងមានការងារអីធ្វើការងារទៅលំចាស់អ្នកចំណត ព្យាបាលអ្នកម៉ែទៅណាក៏មិនដឹងដែរហើយថែមទាំងមិនអោយគ្រូថ្នាក់នោះព្យាបាលអ្នកម៉ែទៀតមើលទៅនាងកិសោះនោះដូចជាមានល្បិចមិនមិនដឹងទេដល់ពេលដែរឯងបង្ហាញភាពលះបង់របស់ឯងឲ្យយើងហ៎ឈូលយំខ្សឹបខ្សួលសុ